សូមស្វាគមន៍វីដេអូនេះនឹងប្រាប់អំពីរបៀបផ្សាយអ៊ីមែលទៅកាន់អាសយដ្ឋានអ៊ីមែលជាច្រើនដែលអ្នកចង់ផ្សាយនៅក្នុងពេលតែមួយចំណាយរយៈពេលខ្លីដោយប្រើមុខងារ BCC Align Carbon Copy ដែលអ្នកប្រើសម្រាប់ការរក្សានៅការសម្ងាត់និងរក្សានៅឯកជនភាពអាសយដ្ឋានអ៊ីមែលរបស់អ្នកទទួលដល់អ្នកទទួលដទៃទៀតនៅលើប្រតិបត្តិការ iOS 18.2 ជាដំបូងត្រូវចូលទៅកាន់កម្មវិធី Gmail សិនបើលោកអ្នកមិនទាន់មានទេអាចចូលទៅ download នៅក្នុង App Store បានជំហានបន្ទាប់យើងត្រូវចូលទៅកាន់កម្មវិធី Gmail ហើយចុចនៅលើផ្នែកខាងលើជើងខាងឆ្វេងដែលមាននិមិត្តសញ្ញាត្រី3រួចអូសខាងលើបន្តិចហើយចុចនៅលើពាក្យ Create New ហើយនៅត្រង់ Label Name ត្រូវកំណត់ឈ្មោះចំនួន1ហើយចុច Save បន្ទាប់មកយើងក៏លេចមកផ្នែកខាងក្រោមឆេងខាងស្ដាំចុចនៅលើពាក្យ Compose នៅត្រង់ចំណុច Subject ហើយយើង minimize កម្មវិធីនេះសិនហើយបន្ទាប់មកចូលទៅបើក Note ដែលយើងបានសរសេរទុកselect នៅលើ Note Subject ហើយចុចសង្កត់ហើយចុច Copy ហើយយើង minimize កម្មវិធីនេះសិនបន្ទាប់មកយើងចូលមកកាន់កម្មវិធី Gmail វិញនៅត្រង់ Subject គឺយើងចុចសង្កត់ហើយចុច Paste នៅ form ដែលយើងបានសរសេររួចហើយយើង minimize កម្មវិធីនេះសិនហើយចូលមកកាន់កម្មវិធី Note ហើយចុច select នៅលើពាក្យបន្ទាប់select ហើយសង្កត់រួចចុច copy ហើយចូលមកកាន់កម្មវិធី Gmail យើងវិញនៅត្រង់ compose email យើងត្រូវចុចសង្កត់ហើយចុច paste នៅអត្ថបទដែលយើងបាន copy អំបញ្ញមិញនៅពេលដែលរួចរាល់ហើយសូមយើងត្រួតពិនិត្យនៅពាក្យក៏ដូចជាអក្ខរាវិរុទ្ធនៃខ្លឹមសារដែលយើងនឹងផ្សាយទៅបន្ទាប់ពីត្រួតពិនិត្យរួចរាល់ហើយយើងចុចនៅលើសញ្ញាព្រួយចុះក្រោមដែលនៅលើបន្ទត់ធូរហើយនៅត្រង់ចំណុចនេះគឺមានពាក្យថា CC និងផ្នែកខាងក្រោមគឺ BCC យើងត្រូវ select នៅលើពាក្យ BCC ហើយបន្ទាប់មកយើងវាយអាសយដ្ឋាន email ដែលយើងចង់ផ្សាយទៅខ្ញុំសូមបិទបាំងនៅត្រង់ចំណុចនេះនៅពេលអាសយដ្ឋាន email ត្រឹមត្រូវនឹងបង្ហាញឲ្យយើងជ្រើសរើសនៅក្នុងមុខងារ BCC នេះគឺយើងអាចផ្សាយ email ទៅកាន់អាសយដ្ឋានជាច្រើននៅក្នុងពេលតែមួយបានពេលដែលវាបញ្ចូលក៏ដូចជាត្រួតពិនិត្យរួចរាល់នឹងត្រឹមត្រូវហើយយើងចុចពាក្យ Send នោះ email ត្រូវបានផ្សាយទៅអាសយដ្ឋាន email ជាច្រើនរួចរាល់ដើម្បីចូលទៅឆែកមើលឲ្យបានច្បាស់សូមមើលទៅផ្នែកខាងឆ្វេងជាងខាងលើរួចចុចសញ្ញាត្រី3រួចចុចពាក្យ Send នោះនឹងឃើញ email ដែលបានផ្សាយទៅអំបញ្ញមិញរួចជាការស្រេច